ແມ່ດັ່ງນ້ອມກ້າວປີລງງອງໃຫ້ນົກກາຍສາຫາວປະດັດການຖາມຕິດວ່າມີພວກເວໃບ4ນະແລະມີອຳນາດອາດຖືໄວລອລອບານສໍາລັບປະເທດຊີດແຕ່ພວກເວມັນຖືອາກະໃບຂວາຮຸນຂວາງເຄີຍຕະເວຍົກຈັດຢຸນອະນຸວັດບັນຊີຂອງຢຸນໂດຍຊີບັນດາຍឲ្យພວກກົນໂຕບຫໍໂຈລມາກ នៅពីពេញទន្លេសាពីពេញទឹកដីខ្មែរបាទដូចជានៅតំបន់ក្នុងព្រៃដែលពួកវាបានទទួលសម្បត្តិនៅខាងខេត្តរតនគិរីមណ្ឌលគិរីឃើញយួននៅពេញព្រៃបាទនេះមិនមែនខ្ញុំនិយាយទេលោកកែមលៃលោកមានប្រសាសន៍ពីរឿងនេះហើយអាខ្វាងនៅទៀតវាក៏ធ្វើជាមិនដឹងមិនឮវាថាមានអន្តោប្រវេសន៍យួនឯណា ដល់ទៅរាប់លានវាទៅបន្តខាងគណៈបកសង្គ្រោះជាតិនៅទៅទៀតលោកឯងស្វែងរកណាស់ចំណុចខ្សោយរបស់គណៈបកកាន់ណាស់រឿងមិនពិតលោកឯងប៉និតទៅជារឿងពិតដូចជាឥឡូវនេះអានេះក៏ជន់វៀតណាមដែលនៅស្រុកខ្មែរមានត្រឹមបន្តដល់បឿនអ្នកប៉ុណ្ណោះ7-8បឿនអ្នកប៉ុណ្ណឹងលោកឯងថាមានបួនលានកន្លះនៅស្រុកខ្មែរឥឡូវបើបួនលានកន្លះ ป่าหาเช่นนั้นอ่องสรูลนึงมีนมันไตเต้บ่าโดยฉะนั้นลูกยายคือจียวนเจียเวียดนามพวกเราคิดถ้าครุบภูมิเด้อมีนคุมเด้อมีนเบอร์สู่ลูกครูเด้อครูภูมิน้องมีนเด้อเวียดนามมีนเด้อควยขโมยโกนซะมีนเด้อนำภูมิน้องยังโกนควยขโมยลูกครูเด้อครูสัตว์แต่ยวนเด้อโคตรไหมบุญเลี้ยงกะละจ๋านั่นนะสมานึงปีจีจวนยืนเก่าอย่างว่าฉันนำยันบุญคือขมาย ปะเปิลเรื่องปรุมแดนจมวยหนึ่งยวนมันบานตลอดสอตัวเจียขางขมายหนึ่งจังเปรียบปัวกันโตแต่เจียจะวายเวียอย่างน่าเรื่องกอสตรอลคือเวียเล่นี่เย่คราวปีบานมันโตสไตเซียนุถ้าเจเนะประกอลเอายวนเนี่ยน่าเห็นปะเปิลเรื่องปรุมแดนเรื่องยวนเรื่องแผนตีเรื่องไอ้ไปจับดาโกกมาเยังเกยย้ายเมียนในฟรองกกไปสอโลกสมาชิกประสิทธิ์ ของสมหัวตำนานเรียกอุ้มสำอางหายหนึ่งสักการมาจวนเซ็งเซ็งเตียดบัดดาอักเคราะห์ชนิดเตียดคืออักควางเวียตัวสกอลท่าขมายเยิ้งเกินแต่เชียร์ขาดมุ้ยหรือบอยยวนแต่ปะเนาะโปร่งเอาใดตัวเกย์คลาเต้เมื่อท่าเมื่อหน้ามันสดายแต่ตั้งเธอไหมเวียจะขยงไปเจเกย์ ฉันเมืองกาจะไม่ตามไปตู้ไปเป็นจะพูดภาษาอังกฤษต่างในตู้เต็มไปนั่งไปเจอปรับกับบางยุ่งในตู้แปลงไปดามไม่ปานชีวิตอ่ำปีซาร์มากนั่งเทียบปุ๊บในปัญหาตัวใดตายอย่างไรฉันจะเยอะที่มรุกเอาเหมือนไม่เจอซักกูแต่ตายชั่วหลับปีประวัติซักรู้ได้พอซักอยู่อัพสกอร์ไม่ปลายอยู่ที่ส่งไปจะไม่เรียกว่าแปลกได้ ยังกำใจเจ็บแผ่นปีเก่าเตี้ยระบอกเวียดนามดิไอ้เมื่อระบอกเวียดนามแต่ปนอกตามเนี่ยแต่งอนน้องเพื่อคลายบัดเลยแต่มันเพื่อระบอกประชังมันกาเพื่อระบอกปัจจัยเยอะก็แต่เอาเวียดนามไปได้แต่เวียดนามไปให้จะติดตัวเตี้ยแต่ประการในคำรับตำแหน่งกรีนโดยกรีกเจ๊ไอ้เป๋ยอ้อมน้องเกี่ยวกับจอบก่อนได้โดยเป๋ยชีวิตนะไอ้เป๋ยชีวิตนะ อาต้องแก้แต่ถ้าอาต้องเรียนยี่จุนเวียดนามเลยนะร้องอ่ะใครภาษานั่งบนเรือใครแต่งภาษาได้จะได้จุดเก้าได้คือนะปัญไตขึ้นเรือนาวมือจ้องอาบัดบองตึกใดที่ไตจะไม่บนเรือกล่าวไม่กี่เรียนในแต่ไม่จ้ะบัดบองตึกใดนั้นบัดในแต่หน้าเว้ยบัด กราบนี้เรามีปัญหานโยบายสัมปทานเศรษฐกิจอย่างชกุลเลเลียคือประเทศคริกตี้อย่างนาปูเวียเอ็ดควอลเวนดังเล็กจังนี่เย่เพราะนี่เย่เวมันเจ้งในซานโยบายอัตบาตรบเวียกับพิชนามปีปันปรมใบและเวียประกาศให้กรมหุ้นเนี่ยตัวจริงจำกองตอบนงเพราะเราสับไง ที่เห็นระบอบชีตมันคลายตัวชีตที่เห็นซีชนูลจำกลางอ่อยกรมหุ้นจังไรจังไรเวียบำเพ็ญบำพลายเปรย์ขมายบำพลายประพุบไร่ระบอบขมายอย่างกล้วยชื่อจกจับจะตีบำพล
ឧទាហរណ៍រ៉ែមាសនៅស្រុករវៀងខេត្តព្រះវិហារមានទីហ៊ានជាអ្នកការពារឲ្យចិនឲ្យយួនវិជីវិតដឹកជញ្ជូនយករ៉ែមាសពីស្រុកខ្មែរទៅយ៉ាងងាយស្រួលអ្នកស្រុកខ្មែរហ៊ានតែចូលទៅស្វែងរកមាសនៅតាមដងដែលពួកវាជីកអស់ទៅហើយនោះពួកអាទីហ៊ានយ៉ាងរៃខ្ញុំកញ្ជាស់ ចិនយួនហ្នឹងវាចាប់ទៅវាយបាទធ្វើបាបមិនគេទៅជាអញ្ចឹងអស់ទៅដីរបស់ខ្មែរសោះអត់រឿងនេះហេតុថាធ្វើឲ្យខ្មែរឈឺចុកចាប់បាទជនជាតិគួយជនជាតិអីនៅខាងម្ដុំហ្នឹងជាជនជាតិដើមម្ចាស់ស្រុកបាទមែនទេនោះគេមានសិទ្ធិជាងពួកអាចង្រៃអើនេះហ្មងប៉ុន្តែពួកវាវាចោលប្លន់តែម្ដងបាទព្រៃឈើមិនបាញ់និយាយដល់ទេ ខ្ញុំនឹកសោកស្ដាយសัตว์ព្រៃរបស់ខ្មែរដែលគ្មានអ្នកណាចេញមុខមកជួយការពារទាល់តែសោះអស់រលីងហើយបាទដំរីខ្លាប្រើសឆ្លុះក្តាន់កងោកងានមិនព្រៃអស់ព្រៃគឺអស់ជំរកសัตว์ព្រៃបាទតែប៉ុណ្្នឹងមិនក្រិនចាប់សัตว์ព្រៃយកមកស៊ីទៀតចង្រៃរុំរុកមែនទែនជនជាតិនេះ មកពីស្អីមកពីមេដឹកនាំនឹងវាអាក្រក់ជួជាតិបាទវាមិនដារវីរវល់ឥឡូវហ្នឹងឃើញលឺថាប្រកាសផ្ទៃដីប្រមាណសែនប្រមាណលានហិកតាជាព្រៃអភិរក្សអីនោះបាទជារឿងលេងកំ្លែងសោះពីព្រោះព្រៃវាខ្ទេចខ្ទីទៅហើយអភិរក្សអូវាអីទេអភិរក្សកុលឈើហ្មង មនុស្សទៀតដែលមានខ្មែរខ្លះខំសង្ឃឹមថាវាអាចនឹងជួយខ្មែរបានគឺអាយៈមុខស្អុយសខេងបាទអាចជំគួតមួយនេះគួរតែជាខ្មែរស្នេហាជាតិធ្វើអ្វីឲ្យខ្មែរបានឃើញថាវាកើតមកលើទឹកដីកម្ពុជាបាទនៅខែស្អីដូចជានៅព្រៃវែងឬស្អីហ្នឹងវាមិនធន់ផែនដីគឺមិនមែនកើតមកគ្រាន់តែជួសអាច ជូនោមដាក់លើផែនដីមេដាកម្ពុជាតែបែរជាមិនការពារស្រុកខ្មែរនោះទេបញ្ហាយើងឃើញហើយថាវាមានអំណាចខ្លាំងមែនទេហ្នឹងអានេះវាទី2ហើយបន្ទាប់ពីអាខ្វាងមកជាអបនាយករដ្ឋមន្ត្រីផងណាកាន់បលិសមនគរប៉ុន្តែយួនចូលពេញស្រុក អាលបកកាយនេះនៅស្ងៀមធ្វើមិនដឹងមិនលឺគួរតែពង្រឹងអភិបាលកិច្ចពង្រឹងតួនាទីជាអ្នកការពារផ្ទៃក្នុងរបស់ប្រទេសដើម្បីជាតិតែបែរជាធ្វើដើម្បីចោលទៅវិញដូចជាការដាក់ទណ្ឌកម្មទៅលើមន្ត្រីនគរបាលដែលគេស្នេហាជាតិគេបំពេញតួនាទីរបស់គេការពារភោគត្រព្យរបស់ជាតិប្រឆាំងនឹងពួកចោលយួននោះជាដើម មិនលើកសរសើរបាជាបណ្ដឹងគេចេញពីនគរបាលជាតិបើកាលពីឆ្នាំ2016កន្លងទៅក្រសួងមហាផ្ទៃរបស់អាយៈមុខខ្មៅរូបនេះបានបណ្ដឹងមន្ត្រីនគរបាលមក20នាក់បាទប្រកាសណាស់នៅក្នុងចំណោមនោះអ្នកខ្លះអាចនឹងពុករលួយខ្ជិលច្រអូសឬក៏គោះបាទគោះខុសផ្ទះ តែក៏មានមួយចំនួនដែរដែលបានបំពេញតួនាទីត្រឹមត្រូវដូចជាហ៊ានតទល់ជាមួយនឹងពួកអាយួនលួចចាប់ត្រីក្នុងទឹកដីខ្មែររហូតដល់មានការផ្ទុះអាវុធនោះជាដើមមិនសរសើរប៉ូលីសខ្មែរបែរជារោគរឿងគ្នាទៅវិញធ្វើឲ្យរត់ចោលស្រុកហើយអ្នកដែលនៅនឹងត្រូវបន្ថយសាក់ឌីម៉ូសយ៉ុងបាទឬក៏បណ្ដឹងចេញបាទម្នាក់ទៀតគឺអាសៀមកោះកពិ ឈ្មោះទៀបាញ់អាមួយនេះអស់សង្ឃឹមថាវានឹងជាមនុស្សខ្មែរបានហើយព្រោះវាមិនដែលធ្វើអ្វីដើម្បីកម្ពុជានោះទេហើយចឹងរៃទាំងប្អូនវានឹងស្អីវានឹងឃើញតែរកស៊ីបើករីសតនៅតាមកោះបាទម្នាក់ឡើយបានជាពួកខ្មែរអស់នេះវាពេញចិត្តនឹងស្ថានភាពដ៏មហាថោកទាបសប្តាហ៍នេះខ្លាំងម្ល៉េះ ដោយមានមតិកាន់តែច្រើនគេយល់ឃើញអញ្ចឹងគឺតើតាសម្លាប់ពួកអាមេធំៗចាស់ៗនេះចោលឲ្យអស់ទើបអស់កំអែលអាក្រក់ហើយអាចជួយឲ្យខ្មែរចំនួនថ្មីគេចាប់ផ្ដើមកសាងប្រទេសជាតិបាន
làng vinh bà. Nhóm mình nức chọn ai về tốt đoàn thân nạn nâng thế, để chọn ai đô chất đô miền diệt miền cầm nít kích bì rương sọc tê khá phong lộ ơi. Bà khám ai mẹ rong chăm ra thằng ngày để bùa mê chá chá. Đã mình ban ca về bà cạnh ngọp ở tờ tập đó. Sừng khâm thà bùa về chọn pháp đô chất cầm nít. Chỉ rắc miền diệt. Đôi chơi sừng khâm cài lửa mê bà. Sừng khâm ạc bàn đế. Rương chân nhạc nào chân nhạc nào vì mình mên nào nâng cả pra là bạch con là dô bài đua cú bà chênh đào chạp kê đạc cục liếp bùa kê bằng khôi kết tư dô kê tiếng đòi trăng lưu tiếng bà giáo nụ tê bà bùa anh chân nhạc nào à chẳng rai khoang anh trâu tại bà đô chê rết bà đô vì thi cực cồng chê xa lãnh bà chê bùa rọt chốp thơ kinh chè dùn tơ, ta bật nâng, hãy chong nấu đập ăn nát tiết của khuyên đàn ai kể thay đấy. Thơ ai dốc khmai chì rộ bọc khmai. Khmai kể đăng ơ hai thà bùa ai bàn căn ẩm nát đời xa dùn, đời xa phẩm pi mẹ gà ra. Mà đấy có mình tốc mùi kinh đọc tơ à đăng cun bùa ai kinh tốp nông. Nhi có chết sai dập chân năm đấy, xam sập phẩm pil xam phẩm bây chân năm đấy. Bộ dùn nâng về mục đôi âu mai bộ ai nâng khăn nát riêng nà kì cặp. Xâm prap thà tôi chỉ bộ gần nạp bạc bởi chìa chuẩn. Xâm lập lộc xâm răng si nâng cầm dục khá có khmai kê mình bó chnout ở bộ ai cảnh chìa dùn ai tiết đai. Xâm ngay nì, bởi chìa bộ rốt khmai miền tầng ốc đập pram liên bởi bì sáyên, bởi bây phân, bởi bì rôi, hà sắp bởi mùi nẹ. Dùng tám tù lệ xì á đá miền trong khói nì. Bộ đã cầm trô gần nạp bạc bởi chìa chuẩn đã dùn bằng cả. Trong cả bọn chân áo đã nát tì pram, năm bị bắn đọc bấy, tù lệch đã bàn bị cô chỗ bó. Đã ní cứ chì tù lệch khai mần lòng, rồi dưỡng đăng tầng ọc nê thả hai thà bà bù ạ khoang, nâng dùn gần tốp nà bị cởi viêm mình bình chún, rốt cỏ, rốt bí hát đài, rôn tiền tử hiên mà mơ nẹ. Mọc bắt Phnom Penh nâng cửa xuông mà hợp tế, tì đào cô chỗ bó. Nâu khổ nông núng, là tập hòl nâng mình đôi đặc nhóm nâng chùm riêp tỏ tờ ni. Ai lỡ sẽ thẹt tệ cô chỗ bó, còn nạ nô nụ lời. Bà nó chân nằm bí bân đập bầy miền khmai nâng dùn. Tổ bó chân nào tầng ọ bà mùi liên bà mùi sáng, bí mơn bà mùi bón mà rối hà sắp bà mùi nẹ. Đạt cứ chiêng bà mùi liên, chết bà mùi liên. Bà ai gần nạp bà bà chìa chuẩn, sai sắp bà mùi kỳ bí hạp sắp bầy phía rồi. Cứ bầy liên, bì sáng, bầy mơn, bàm bón, bùn rối hộp sắp phẩm bùn nè. Bà hỏi xung cơ chết, sai sắp bùn, có biết, sai sắp phẩm mùi phía rồi. Cứ bì liên, bàm bùn sáng, bùn mơn, bàm mùi bón, mà rối chặt sắp phẩm mùi nè. Được chứ nè, ngàn áp bà chìa chuẩn bàn hộp sắp phẩm bầy cơ ấy, xung cơ chết bàn hà sắp phẩm cơ ấy. À khoang về thà, bà bố viê lùi bằng lâm, viê mình bằng lâm dục nhạc trâm tại học sập bằng bây gỡ ấy bằng nó tê. Bà ta viê prích tâu thà, bê đà là vi ski ca nhờ rịch, chô tâu bình chốc ca bà ca là tập hôl này ca bò chân áo, ta mở dịa, kinh chọc tù rụt tòa nâng, bố à khoang, cầm bông tờ chú rô chú rô bò, bà bôn côn viê vích lùi vích cạn, bà mô ơ hai trập xâm bạch. Priem khuôn rốt cháu sọc tới chiêng mai sọc xìm bà. Bố bố viê chanh chân áo sư cực mân đồl. Rùm tàng tì đàl viê thu lập căn cặp đôi chìa khai cảnh đá tù lực xăng ấy ơn nâng. Viê phây ở chú rùa và bần tì bần tuân đê chân áp bê đà viê chô tàu bằng khom bắt đô là tập hòl nâng cứ viê bắt đô là tập hòl rồi bỏ sông cổ chết mặc thuê chìa rồi bỏ viê. Hãy áo được bỏ viết tớ, xứng rùa chiên, có tạp bản năng. Việc khuyên bê lần riêng trăm bằng thaym dùm lê như nà và bàn tràn trên nương nụ tê. Bà mình chưa xua ạp bà mật, đã cho chất xì khuyên khuyên, mà nạ nâng mớ. À ní bạp ràng nà, làm bà mật về rồi lùi ai, xong ở gần chân được chắc. Tôi chưa dàng nà gà đào ấy khang, bởi chìa bộ rạch khá máy đàn mình cầm trô gần áp bạp chìa chuẩn có nâu tầm miên chùm nuôn tràn chiêng chì nịch. Bộ ạ khoang về áng nẹ rì chì ca đà phía tràn, trâu viên bằng khom ở chô chìa xa mạ chức gần áp bạp chìa chuẩn, rứ có cầm trô gần áp bạp chìa chuẩn. Tạp bếp bó chân áo mên tên,
miền miền tây nè tê đã kí tộc bỏ áo ý gần áp bạc xung cổ chiết bình nô. Nè rì chí ká sổ khám ai khăn ông cọp khăn tầng mù miền bà mán chế chiến đập mơ nè tạp bà nô. Còn cầm lăng bà đập ở vút Campuchia tầng bay con tuập miền mình đó đập bì mơn pram bần nè phó khăn ông nuốt con tập trường cốt miền bầm bay mơn pram bần. Mình trái bà lì miền chết bầm bầm mơn nè. Hãy PM rồi bà Hitler sau sụp khá có bà màn chí mười mơn màn đòn phong bà. Mà tam tù lê kì thà bù PM miền chiêng bàm bì bần nè tạp bà nọ. Hãy khăn nông gần nông miền PM khmau tiền. Bà rùm tiếng ơ con cầm lăng bà đập ở vụt để bù ảo đâm xe này bà cài bình xma nướng. Vì bọn khám ai thua sẽ cha bà nè thiên kà bìa bù ảo khoang nướng cổ xa kà bìa kà nạ bà bà chìa chôn miền bà màn tiếng ơ មួយសែន៦ម៉ឺន៥ពាន់នាក់ចំណែកឯកងអង្គរៈរបស់អាកបីខ្វាក់កងពលតូចលេខ70មានកម្លាំងប្រមាណជា1000ផ្លាយបាទរួមទាំងអង្គភាពឆាត់យោង 911ដែលសម្រាប់កម្មករនៅវិញស្រីនោះទៀតបាទទាំងអស់នេះມັນប្រមាណទេដោយលោកដែលប្រាប់ថាជាយួនតែស្រឡាញ់ខ្មែរបាននិយាយចឹង บักมาบักกราวลาวสรอกគ្នាទៅហ៊ានប៉ុណ្ណេះມັນអាចធ្វើអ្វីយើងបាននោះឡើយយើងអាចពលីខ្លះវាជារឿងធម្មតាតែទីបំផុតកាលណាពេលវេលាមកដល់យើងក៏នឹងអាចផ្លាស់ប្ដូរបានបាទហើយគេថាពេលវេលាគឺនៅឆ្នាំ2017 2018នេះហើយបាទនេះបើតាមលោកប៉ែនសំរិទ្ធ ទៅតែនឹងខលមកពីថ្ងៃមុនទៀតប្រាប់ថាកុំតែអស់សង្ឃឹមបើអ្នកខ្ញុំក៏មិនដឹងជាពិតឬមិនពិតទេអាចារ្យប្រៃម៉ានក៏ត្រាប់តែនិយាយអញ្ចឹងឬហើយក៏មិនឃើញមានអីកើតឡើងតែសុំកុំអស់សង្ឃឹមចាំបាច់បាទចាំបាច់ត្រូវតែកុំអស់សង្ឃឹមខ្ញុំឃើញបងប្អូនកសិករដែលលោកក្តៅក្រហាយឈឺចុកចាប់ព្រោះរឿងដីធ្លីត្រូវគេរឹបអូសយកទៅ បាទនាំគ្នាមកពីខេត្តកំពង់ស្ពឺទាំងឡានទាំងឡានការនេះធ្វើឲ្យមានក្តីសង្ឃឹមថាការផ្លាស់ប្ដូរអាចនឹងកើតមានឡើងមែនខ្មែរកំពុងតែស្លាប់ដោយសារអត់បាយហើយតែអាខ្វាងវាថាវាមិនដែលមានខ្មែរស្លាប់ដោយសារអត់បាយវាមានមេកាបើវាមិនដែលមើលផងនឹងវាមិនដែលរវល់ផងអាចុះអួតរវល់តែសប្បាយតែអីប៉ុណ្ណាហ្នឹង ក្រៅពីនេះកម្មករោងចក្រក៏បានបិទផ្លូវជាតិលេខ1តវ៉ាថៅកែចិនមិនបើកប្រាក់ខែឲ្យទៀតនេះក៏ជាប្រភពលល្អបាទស្ថានភាពចាស់ទឹកក្តៅឡើងក្តៅឡើងធ្វើយ៉ាងណាឲ្យទុកខ្វេទនីរបស់ខ្មែរអាចចងភ្ជាប់គ្នាបានហើយគេក៏នឹងនាំគ្នាបះឡើងព្រមៗគ្នាបាទព្រោះរដ្ឋាភិបាលអាចចងរៃខ្វាងវាមិនអើពើនឹង ជីវិតជីវភាពរបស់ពួកគាត់ឥឡូវឃើញអាខ្វាងវាចេញច្បាប់អីមកពីរឿងការពារកូដកម្មឬក៏បាតកម្មហើយព្រោះវាភ័យវាបាទត្រៀមអាចនឹងលឺថាយើងត្រូវធ្វើកូដកម្មបាទចេញជាបទបញ្ជារបស់អាខ្វាងហ្នឹងថាអនុវត្ត ផែនការស្តីពីការទប់ស្កាត់និងដោះស្រាយបញ្ហាកូដកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញារាប់ឆ្នាំ2016ដល់2019ដើម្បីបង្កើនប្រសិទ្ធភាពនៃការអនុវត្តច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីច្បាប់ស្តីពីការងារច្បាប់ស្តីពីសហជីពនិងបទបញ្ញត្តិជាធរមានក៏ដូចជាថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងជីវភាពរស់នៅសុខសាន្ត ជូនប្រជាពលរដ្ឋនិងរដ្ឋាភិបាលការល្អសម្រាប់ការអភិវឌ្ឍប្រទេសជាតិប្រកបដោយចីរភាពដើម្បីទប់ស្កាត់និងដោះស្រាយអំពើញុះញង់បោកប្រាស់ប្រជាពលរដ្ឋឲ្យចូលរួមសកម្មភាពអនាធិបតេយ្យខុសច្បាប់ការប្រព្រឹត្តអំពើហិង្សាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឯកជននិងទ្រព្យសម្បត្តិសាធារណៈក្នុងគោលដៅបង្កើតបដិវត្តន៍ពណ៌បំផ្លាញសន្តិភាពស្ថិរភាព និងប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់វាមិនទៅស្របច្បាប់ទេអារដ្ឋាភិបាលចោលហើយអ្នកដែលបំផ្លិចបំផ្លាញទ្រព្យសម្បត្តិ
chuyện kế cứ bộ viên nâng tầm rong, bộ à, xe nan nịa, bộ à, chừng rầy tầng lại. Đầm bây bằng ca và xin tập hiếp ca nghe nâng ca tập tuôn khó trâu. Bộ hợp bọc ra xuống sát bàn bẹp bọn ở nhà thâu đàn đầy cực chân thân nạ nâng con cầm lăng miên xa mặt tạ cách cực rộp hết trong ca bẩm pinh phía ra cách. Tụp xa cắt nâng đọc sài rơ cả rơ này cô đặc cầm, ba đặc cầm, nâu tám cực múc xa nhà. Rí ra tha bị bà nó xâm rạch đã chênh nó bắt mình chia được hàng cào, ta phải đại khá bà. Mùi. Trong bản đá ở Ấn Vật Phan Ca sẽ bị ca tụp xa cắt nâng đọc sài bánh hà cô đặc cầm, ba đặc cầm. ឆ្នាំ2019របស់គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញា 2 1. គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញានោះត្រូវទទួលខុសត្រូវដឹកនាំបញ្ជាដោះស្រាយរាល់ករណីជាក់ស្ដែងនីមួយៗគណៈបញ្ជាការឯកភាពនិងគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញាគ្រប់ថ្នាក់ត្រូវខិតខំដោះស្រាយឲ្យអស់លទ្ធភាពក្នុងករណីដែលមិនអាចទប់ទល់បានទេត្រូវរាយការណ៍ ជូនថ្នាក់លើផ្ទាល់របស់ខ្លួនដើម្បីសុំយោបល់និងអន្តរាគមន៍តាមការចាំបាច់3អគ្គស្នងការនគរបាលជាតិកងរាជអាវុធហត្ថលើផ្ទៃប្រទេសអគ្គបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទត្រូវមានផែនការណែនាំដើម្បីអនុវត្តភារកិច្ចនេះតាមសមត្ថកិច្ចនិងតាមនីតិវិធីជាធរមានប្រើកងតបតំណងណាគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវមានវិធានការណែនាំដើម្បីអនុវត្តកិច្ចការនេះតាមសមត្ថកិច្ចរៀងៗខ្លួន 5. គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញាមានភារកិច្ចផ្សព្វផ្សាយតាមដានត្រួតពិនិត្យនិងចាត់ចែងអនុវត្តផែនការនេះតាមសមត្ថកិច្ចរបស់ខ្លួនជាសេនាធិការរបស់រាជរដ្ឋាភិបាលក្នុងករណីចាំបាច់គណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅតាមគ្រប់មុខសញ្ញាត្រូវរាយការណ៍ជាបន្ទាន់ដើម្បីសុំប័ណ្ណបញ្ជាដល់ខ្ពង់ខ្ពស់ពីប្រមុខរាជរដ្ឋាភិបាលគឺពីអាខ្វាងគ្រប់ក្រសួងស្ថាប័នអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធត្រូវអនុវត្តបទវិជានេះឲ្យបានម៉ឺងម៉ាត់បំផុតនិងមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅគឺថ្ងៃទី 6 ខែធ្នូឆ្នាំ 2016មែនទេវាចេញមកយូរហើយបាទមានបោះត្រាយមានចុះហត្ថលេខារបស់អាខ្វាងផង បាទស្ដីពីរឿងគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មបាតកម្មនៅគ្រប់មុខសញ្ញានេះបច្ចុប្បន្នមានលោកអ៊ីតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាប្រធានហើយក្រៅពីនេះកូនប្រុសពីអ្នករបស់អាបរោះខ្លាំងគឺអាខ្វាង ដែលជានាយទាហានដែលកងយោធពលខេមរៈភូមិន្ទក៏ត្រូវបានតែងតាំងជាអនុប្រធានគណៈកម្មការនេះដែរគឺអាខ្នែតបាហ៊ុនម៉ាណែតឧត្តមសេនីយ៍ឯកផងនោះក្រោមរូបភាពកាន់តំណែងជាមេបញ្ជាការបញ្ជាការដ្ឋានជាតិកម្លាំងពិសេសប្រឆាំងភេរវកម្មហើយនឹងឧត្តមសេនីយ៍តូហ៊ុនម៉ាណែតក្រោមរូបភាពកាន់តំណែងជាអគ្គលេខាធិការរង ในอาเกลิกาธิการทานอัญญาโทจิตดอสรายตุมนะไดทลีนึงเจียนในยุคในนายกทานสราวจริวจารกิจอาเกะบัญชีการทานกองยุทธพลเขมระภูมินเคยทาเวปราโกนเวียธรรมดาบ่าแม้เคยทาเวปรงเปรียบปันไตยมทาโกดกรรมเวมทัวเอเยอร์มันบานได้เยอร์มันตัวเถือกาต้องไปจอบเรื่องนะให้ มันจังนะปันกายยืนเต้าเฟอออดบ้านโปร่งโปร่งเขี้ยขมานเอาควาหาเรื่องตรังนึงมาเธอไม่เอาสดับเนียบบ้านมาแต่ยืนสดับเนียบบ้านดังเรื่องจมูกเขี้ยปันใต้บ้านเวเธอบาปขมานเราโหดแบบนึงปันใต้เตี้ยดอกกอไอ้บ่าเอาลูกเนียงเมนสดับจุตีกรุบรอบอ่านบ่อยจ้องกรุบกรงประเทศดำใบแต่เฟอจะขย่มกันเจียยวนหนึ่งดำใบพอลไปยอดครุนไอ้กรมครัวซาครุนไอ้บ้านสกดมรุมเนีย
Khmer đã tây tiết ấy với tình yêu giang na của anh mình rồi vô. Bà ta bác ní, ngày anh xa rồi bà ấy chết mọt đỏ lại, nhầm chưa, và ở lâu nên niên, mình đã xa đạp cho tí cơ rộp bàn. Mà sao mình ní, khi ông bàn lợi dự màu chùm riêp nào giúp bình rồi vô dư về chuẩn bị ca chương mà nẹ nào sọc bà nón khai bạch đầm bóng. Đại khía bà thân à chẳng riêng chúa chúa tu rơ sạc đầm bầy rộp tụt tu tiến và dục bà màu chân châm cổ xá. Ngày ní, cả nhà Đà Rà Vi đại chì ả địch sơ vị trí lai mình đi vốn. Chúng nên khmui chúng nên trao rồi bỏ nhóm. Bà phía nhà clip xâm lên bắt xâm tình yêu rồi bỏ niên khlấy khlấy chì mùi nâng khmui cầm sót ở rút ní. Mình sẽ kể đây lịch nè bà. มองตรอมช่วยได้บ้องนาอายุประมาณไหนให้ผมเปิดจะให้บ้องเว้นกายุชนะไฮเนาะจะเจ็ดล้านเว้นตั้งประมาณชนะไม่ทำไม่เปิดชนะนั่งไงยังไม่ติดเปิดชนะนั่งด่ารุ่ยเตะหาคุณจะสักไซด์ต่อหน้าที่ประมาณไหนที่ผมเปิด ให้จับได้ปีกาหนึ่งในยุคประมาณตั้งแต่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 ตั้งแต
trong thử ấy quạt thà ở phật trong riêng phải chạy cái tay phơ tu sạp chú chú ấy chăng chàng chăng tới ca riêng nó ở buôn đôi hà buôn đôi hà chắc buôn đôi hà nó về hà dương mấy cái dương ai ก็ได้โอเคจ้าคนสนุกคนอ้ายป้าจังก่อนอาจมีจำนวนมูลปลาคลุนอาจช่วยคุณสาก่อนบ้านในคดีได้มีต้นจะทำท่ามีน้องสับปลาชุนเจอรุ่งเจ้าพร้อมนักกวาดลำไยเรียนใจกระต่ายช่วยคุณสาจังสับปลาชุนจังช่วยพร้อมนักกวาดต้อนก็ไอ้เจ้าหลวงปู่แล้วก็บองไทรจ้าเจ้าหลวงปู่ใจคุณสาพร้อมโทรศัพท์เลขโซนดับเบิลเจ็ดกดแปดสามใบเจ็ดปีโซนดับประมุ่ยสายพรำหาพรำสายบูดบ่าสมองคุณจ้ารู้ก็อาจโทรนิชช์ชมเป็นเลขโทรศัพท์โซนดับปีมาไปกดกับใบดับมุ้ยหรือกับบองไตรจ้าเลขโทรศัพท์เราหนึ่งสองคือโซนแปดสามบูนมาไปประมุ่ยห้าบูนจับแปมขอบคุณจ้าจังอาจยังนั่งอาไป มือมือสุสานจ้าจ้าไปเล่นสมองก้นสมจืดเลยบาดโดยดักเชียงบาดบานจุ่มเรียบหายปัญหาขมายนสุขมายเมียนจราอันสันทึกสันทบนะปีพุทธาราธาวิบาดอย่างไรเจ้าเปรย์เนาขนมไปนึ่งเวียอัดลวีลวอลเยอะเป็นอาช่วยเรย์ปนเนาปัญหาต่างอ่อนิบานเต แต่ในสายยังจะมนุษย์ขมายให้เนี่ยดาวตระกาการช่วยสังเคราะห์ก็เชียร์มนุษย์ขมายบางยังอาจช่วยบ้านยังก่อนหนึ่งช่วยบางหัวสมัติเพียบยังก็ช่วยตรมแต่ยังอาจช่วยบ้านสมัติเพียบเราบางยังเหมือนต้นไม้ยังช่วยปนหนึ่งเรื่องระบบขโมยปลอมปีกาเจอรูปนี้ขยำกิดทามูลนิธิขมายปิภพโลกกูแต่ลูกไหนช่วยมันเนี่ยเตี้ยทำไม สไวน์โรคบาดปีศาจโครงการดอลสันตุยมันเอาไตรนุพองสไวบาขโมยรูปนี้เนี่ยก็ปีกากูแต่เอาลุยแต่มาดองบรรทัดแค่มันจังเอาเมียนนิสัยจำแบบได้ส้มสเปียส้มแบบนึงมาเยื่อกูแต่อบรมบ่งวักบ่งฮัดอย่างน่าเอาขมายใจช่วยคนไอ้บ่า คือยังช่วยทำไมเอากี่ช่วยคนไอ้บานมันแม่นช่วยพอดพอดปิดได้มาตัวเป็นนี่เนี่ยใส่กึมยาซาบางช่วยเมาส์สามสับดอลลาร์หายอย่างน่ากระดาษบาสันเจียปุ่มเมียนบองโอนนาช่วยเต้ได้ทราบพระกำไรดักยมบาทหลับจุ่มรีบสมาชิกมูลนิธิขมายภพโลกทาบานปีกาสาดบองเลงกาพโดรูปัยวัตถะ
ือ foreign exchange นั้นมีน 1,100 ดอลลาร์ย่อมหนึ่งยกประนี้ต่อไอ้ขมุยรวมนุกใจสันได้แอดกิจการประบาบาสได้ปีมูลนิธิขมายพบโลกมาตัวหนึ่งเป็นนี้ก็มีนโลกเนียงโจรวมมร้อยสายสปีเพียหุ่นายรวมเจ็บประปีเมินประมาณปันบุญรอยเอาปันนึงละลายเทហើយក៏ច្រើនតែតិចមកនេះពុំមានអ្នកណាចូលរួមថែមទៀតបាទខ្ញុំនៅមិនទាន់អាចយកប្រាក់នេះទៅបណ្ដាក់ទុនបានព្រោះនៅរងចាំការសុំច្បាប់បើកក្រុមហ៊ុននិងសុំលេខអ្នកបង់ពន្ធឬ EIN បាទយ៉ាងទៀតយើងត្រូវមានដើមទុនច្រើនច្រើនទៅអាចបានប្រាក់ភាគលាភច្រើនសម្រាប់យកទៅជួយខ្មែរឬក៏ធ្វើកិច្ចការជួយជាតិយ៉ាងណានោះឲ្យបានឆាប់ឆាប់បាទខ្ញុំសូមអញ្ជើញលោកអ្នកនាងដែលធ្លាប់សម្ដែងសេចក្តីប្រាថ្នាចង់ចូលរួមបង្កើតមូលនិធិខ្មែរពិភពលោកដែលពីដើមហៅថាកូសមុទ្រទឹកដោះឬស្អីហ្នឹងបាទខ្ញុំសូមឲ្យចាប់ផ្ដើមផ្ញើភាគហ៊ុនមកចុះលោកអ្នកនាងច្បាស់ជាជ្រាបហើយយើងរួមគ្នាបណ្ដាក់ហ៊ុនម្នាក់ប្រមាណហ៊ុនក៏បានតែមួយហ៊ុន200ដុល្លារបាទខ្ញុំក៏ចូលនឹងគេដែរមិនមែនមិនចូលទេខ្ញុំក៏ខំបេះពីមាត់ពីកចូលទៅ5ហ៊ុនដែរបាទមិនបានស្អីពីនឹងមកទេមានតែខាតប៉ុន្តែអានឹងមិនមែនជាបញ្ហាទេបន្តិចទៀតយើងក៏ងាប់ទៅហើយមិនដឹងជានៅដល់ណាទេលុយយកទៅជាមួយមិនបានទេមានប្រមាណបើចែកចាយមកខាងនេះខ្លះក៏គួរតែចែកចាយបាទលោកនាងអាចផ្ញើមកតាម paypal.com បាទ paypal.com ជាសេវាផ្ញើលុយបានល្អណាស់ព្រោះថាបើសិនជាយើងផ្ញើរវាងមិត្តភ័ក្តិឬក៏គ្រួសារគេអត់គិតលុយកាក់ទេគេអត់គិតអីទេគេផ្ញើឲ្យទោះជាស្រុកបារាំងមកក៏ដូចគ្នាដែរបាទពីបរទេសមកចូលបើកមើល PayPal ហ្នឹងទៅសួរក្មេងៗក៏បានបើពុំនោះទេសូមផ្ញើបច្ច័យជាឆែកឬជាលុយសុទ្ធក៏បានទៅ PO Box លេខ1201បាទ PO Box1201 Herndon ក្រុង Herndon H-E-R-N-D-O-N Herndon Virginia V-A 20-172 បាទ 20-172 បាទខ្ញុំសូមអានឈ្មោះលោកអ្នកដែលប្រាថ្នាចូលរួមក្នុងមូលនិធិខ្មែរពិភពលោកដែលបានធ្លាប់ប្រាប់មកហើយខ្ញុំមានបញ្ជីឈ្មោះហើយនៅលោកអ្នកនាងដែលបានផ្ញើលុយមកចូលហើយសូមអានម្ដងទៀតទី1អ្នកស្រីអាណាស្រីច័ន្ទជាមួយម្ដាយអ្នកស្រីទូចនាងនិងប្អូនស្រីអ្នកស្រីលីដាកានអាណាស្រីច័ន្ទ with mother ទូចនាង and sister លីដាកានប្រាប់ថាចង់ចូលពីហ៊ុនទី3លោកញ៉ែមវិភាគីហៅលាក់គីបាទលោកបានចូលទៅហើយបានផ្ញើមកហើយចំនួន400ដុល្លារលោកញ៉ែមវិភាគីនៅញូវយ៉កបាទទី5លោកខួនសម្រាប់នឹងអ្នកស្រីនូកល្យាណីនៅខិនតាគីប្រាប់ថានឹងចូល5ហ៊ុនបាទ5ភាគហ៊ុនទី10លោកថៃសួនពី Aurora Colorado បាទលោកប្រាប់ថានឹងសង់ចូល2ហ៊ុនទី12អ្នកស្រីឌុចហាន់ឌី Mrs. Handy Dutch and Sister នៅ Beaverton Oregon ប្រាប់ថាចូល2ភាគហ៊ុនដែរ14អ្នកស្រី Emery នៃតាន់ប៊ុនហុងបានផ្ញើលុយមកហើយ5ហ៊ុនបាទអ្នកស្រីនៅស្រុកបារាំងនៅសាំងតាប៉ូលីណែរហ្វ្រង់ស5ហ៊ុនជាប្រាក់1000ដុល្លារទី19អ្នកស្រីម៉ារីដែរតែម៉ារីហួតាន់ម៉ារីហួតាន់នៅអូស្លូណូវៃសបានផ្ញើប្រាក់មកហើយ200ដុល្លារបាទបាទខ្ញុំសូមផ្អាកត្រឹមនេះសិនចាំថ្ងៃក្រោយនឹងយកឈ្មោះមកអានបន្តបាទ
អរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អាននិយាយពីរឿងបែកបាក់ខ្មែរបែកបាក់អ្នកខ្លះគេមិនអោយនិយាយប៉ុន្តែបើការពិតវាអញ្ចឹងមែនដូចជាសហព័ន្ធខ្មែរកម្ពុជាក្រៅឥឡូវនេះមានការអញ្ជើញឲ្យទាំងអស់គ្នានឹងខ្មែរដែលជាសមាជិកទាំងឡាយហ្នឹងទៅរួមប្រជុំនៅទីក្រុង Atlanta រដ្ឋ Georgia នៅថ្ងៃទី18ខែនេះបាទនៅពីសប្តាហ៍ទីទៀតសង្ឃឹមថាទាំងអស់គ្នានឹងទៅចូលរួមហើយដោះស្រាយបញ្ហានេះឲ្យបានប្រកបណាស់អាចនឹងមានអ្នកក្បាលរឹងក្បាលទន់ឬយ៉ាងណានោះបាទលោកចាន់ឈនខ្ញុំឃើញលោកសរសេរនៅក្នុងFacebook ឬអីហ្នឹងនៅគំនិតរបស់លោកស្ដីពីបញ្ហារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមលោកសរសេរថាបន្ទាប់ពីបានអានលក្ខន្តិកៈសហព័ន្ធដែលបានទទួលស្គាល់ពីគណៈកម្មការនាយកសហព័ន្ធក្នុងខែមិថុនាឆ្នាំ2006បាទយូរហើយ10ឆ្នាំទៀតហើយនោះឃើញថាមានទាំងអស់10មាត្រាលោកចាន់ឈនបានយកលក្ខន្តិកៈបាទ statutes by law របស់សហព័ន្ធមកជម្រាបទាំងអស់10មាត្រាលោកសំដកយកតែមាត្រាសំខាន់មកនិយាយប៉ុណ្ណោះគឺមាត្រា3ស្ដីពីគណៈកម្មការនាយកនិងមាត្រា5ស្ដីពីមន្ត្រីនានារបស់សហព័ន្ធមាត្រា3ថាកិច្ចការរបស់សហព័ន្ធត្រូវបានកាន់កាប់ដោយគណៈកម្មការនាយកដែលមានសមាជិកមិនតិចជាង7នាក់ហើយសមាជិកម្នាក់ៗត្រូវតែជាសមាជិកស្ថាបនិកនិងជាសមាជិកសកម្មរបស់សហព័ន្ធដែលមានអាណត្តិ3ឆ្នាំនិងកាន់មុខតំណែងរហូតដល់មានអ្នកជំនួសដែលជាប់ឆ្នោតឬដល់សមាជិកនោះលាឈប់ឬរហូតដល់គណៈកម្មការនាយកដកចេញពីមុខតំណែងប្រធានរបស់គណៈកម្មការនាយកគឺជាប្រធានរបស់សហព័ន្ធត្រូវបានសមាជិកនៃគណៈកម្មការនាយកជ្រើសរើសក្នុងពេលប្រជុំជាទូទៅរបស់សមាជិកគណៈកម្មការនាយកដែលមានវត្តមានក្នុងអង្គប្រជុំហើយនឹងត្រូវបានទទួលការអះអាងពីសមាជិកគណៈកម្មការនាយកដែលមានវត្តមាននៅក្នុងអង្គប្រជុំនោះផងដែរហើយការដកសមាជិកគណៈកម្មការនាយកណាម្នាក់ចេញក៏ត្រូវមានសំឡេង2ភាគ3ពីគណៈកម្មការនាយកការដកសមាជិកគណៈកម្មការនាយកចេញត្រូវតែជូនដំណឹងជាលាយលក្ខណ៍អក្សរប្រាប់ពីកំហុសនោះនោះហើយត្រូវតែផ្ដល់ឱកាសឲ្យសមាជិកនោះឆ្លើយបំភ្លឺមុននឹងអាចដកចេញបានចំពោះមាត្រា5វិញដែលស្ដីពីមន្ត្រីនានារបស់សហព័ន្ធគឺសហព័ន្ធត្រូវមានប្រធានមួយរូបអនុប្រធានយ៉ាងតិចមួយរូបលេខាធិការមួយរូបហិរញ្ញិកមួយរូបនិងមន្ត្រីជាច្រើនរូបដែលគណៈកម្មការនាយកបានកំណត់ថាចាំបាច់និងត្រឹមត្រូវការិយាល័យ2ឬច្រើនមិនអាចកាន់កាប់ដោយមនុស្សដដែលនោះទេលើកលែងតែសម្រាប់ពេលខ្លីដែលមិនលើសពី6ខែក៏ប៉ុន្តែក្នុងករណីណាក៏ដោយការិយាល័យនៃប្រធាននិងការិយាល័យនៃលេខាធិការមិនត្រូវបានកាន់កាប់ដោយមនុស្សដដែលនោះឡើយហើយអាណត្តិនៃមន្ត្រីនីមួយៗមាន3ឆ្នាំផងដែររហូតដល់មានអ្នកជំនួសឬលាលែងឬដកចេញពីតំណែងដោយប្រធានក្រោមការយល់ព្រមពីគណៈកម្មការនាយកឬដកចេញដោយគណៈកម្មការនាយកប្រធានទីនេះគឺប្រធានប្រតិបត្តិគឺលោកថាច់ងុកថាច់ប្រធានគឺជាសមាជិករបស់គណៈកម្មការនាយកដែលត្រូវបានតែងតាំងដោយប្រធានរបស់គណៈកម្មការនាយកឬ Board of Directorsដែលសហព័ន្ធហៅថាអធិបតីដូចជាលោកថាច់វៀនសប្តាហ៍នេះហើយមានការធានាអះអាងពីគណៈកម្មការនាយកប្រធានរូបនេះមានភារកិច្ចធម្មតាជាមន្ត្រីនីតិប្រតិបត្តិមើលការខុសត្រូវជាទូទៅនិងដឹកនាំកិច្ចការទាំងឡាយរបស់សហព័ន្ធប្រសិនបើមានការកំណត់អ្វីណាមួយពីគណៈកម្មការនាយកនោះទេក្នុងការបំពេញភារកិច្ចនេះហើយនឹងអាចមានកំណត់ច្បាប់របស់ District of Columbia គឺ Washington DC ហើយនឹងអំពើឬសេចក្តីសម្រេចរបស់គណៈកម្មការនាយកប្រធានប្រតិបត្តិរូបនេះត្រូវបម្រើការជាប្រធានជាអធិបតី
ហើយធ្វើជាប្រធាននៅគ្រប់អង្គប្រជុំនៃគណៈកម្មការប្រតិបត្តិជាគណៈកម្មការដែលមានមន្ត្រីនានារបស់សហព័ន្ធដែលប្រធានប្រតិបត្តិត្រូវណែនាំនិងសេចក្តីសម្រេចឬការកាន់កាប់ប្រចាំថ្ងៃរបស់សហព័ន្ធប្រធានប្រតិបត្តិក្នុងនាមនៃសហព័ន្ធធ្វើកិច្ចសន្យាទាំងឡាយនិងធ្វើឯកសារផ្សេងៗ ដែលតម្រូវការចុះហត្ថលេខាពីសហព័ន្ធប្រសិនបើសហព័ន្ធនិង DC មានបានផ្ដល់អ្វីផ្សេងកាលពីនេះទេប្រធានប្រតិបត្តិត្រូវធ្វើនិងបំពេញផងដែរនៅភារកិច្ចដទៃទៀតដែលនឹងអាចចាត់ចែងឲ្យធ្វើដោយគណៈកម្មការនាយកនៅក្នុងពិធីបុណ្យទាំងអស់និងនៅក្នុងពិធីការដទៃទៀតដែលមិនមានវត្តមាននៃអធិបតីហើយប្រធានប្រតិបត្តិមានវត្តមាន ប្រធានប្រតិបត្តិត្រូវធ្វើជាតំណាងធំជាងគេបង្អស់នៃសហព័ន្ធសរុបសេចក្តីមកថ្មីបិទតែប្រធានប្រតិបត្តិមានតួនាទីដ៏សំខាន់និងអំណាចធំធេងក្នុងការកាន់កាប់កិច្ចការទាំងឡាយរបស់សហព័ន្ធក៏ដោយក៏ប្រធានប្រតិបត្តិគឺទី1ជាសមាជិកនៃគណៈកម្មការនាយកនិងទី2ត្រូវបានតែងតាំងឲ្យកាន់កាប់កិច្ចការទាំងឡាយទាំងពួងរបស់សហព័ន្ធដោយប្រធានរបស់គណៈកម្មការនាយកដែលសហព័ន្ធ ហើយឈ្មោះថាអធិបតីក្នុងករណីនេះប្រធានប្រតិបត្តិនឹងមិនអាចប្រកាសថាលោកថាច់វៀនអធិបតីសហព័ន្ធនឹងឈប់តំណែងសហព័ន្ធបានឡើយតែលោកប្រធានប្រតិបត្តិនឹងអាចព្យួរតំណែងនិងមិនឈប់មន្ត្រីដែលនៅក្រោមអាវាសរបស់លោកបានហើយអធិបតីព្រមទាំងគណៈកម្មការនាយកនឹងអាចដកប្រធានប្រតិបត្តិបានត្រូវមានសម្លេង 2 ភាគ 3ហើយត្រូវជូនតំណែងជាលេខអសជាមុនដោយបានបញ្ជាក់ច្បាស់លាស់អំពីកំហុសនិងទុកឱកាសឲ្យប្រធានប្រតិបត្តិនឹងឆ្លើយដោះសារការពារខ្លួនតែក្នុងករណីនេះប្រសិនបើអធិបតីនិងគណៈកម្មការនាយកមិនបានធ្វើទៅតាមច្បាប់របស់សហព័ន្ធដោយមានចែងនៅក្នុងលក្ខន្តិកៈរបស់សហព័ន្ធទេនោះគឺជាកំហុសដ៏ធំរំលោភលើច្បាប់របស់សហព័ន្ធហើយក្នុងករណីនេះ លោកប្រធានប្រតិបត្តិថាញ់អុកថាច់ក៏នឹងអាចនៅជាប្រធានប្រតិបត្តិស្របច្បាប់របស់សហព័ន្ធដដែលដោយមកពីការដកហូតរូបលោកពីតំណែងមិនបានត្រឹមត្រូវនិងមិនមានមូលហេតុច្បាស់លាស់គឺក្រិនតថារំលោភលើលក្ខន្តិកៈនិងក្រមប្រតិបត្តិសហព័ន្ធតែប៉ុណ្ណោះមិនបានបញ្ជាក់ពីមាត្រាណាមួយនិងពីចំណុចណាមួយដែលក្រមប្រតិបត្តិរបស់សហព័ន្ធសូមមេត្តាមើលមាត្រា 3. សូមកុំទម្លាប់ធ្វើអ្វីៗដែលប្រឆាំងអ្វីដែលមានចែងនៅក្នុងច្បាប់របស់អង្គការឲ្យសោះហើយគ្រប់ការចោទប្រកាន់ត្រូវមានចំណុចជាតម្លាភាពដែលមានចែងនៅក្នុងច្បាប់កុំចេះតែថាវានឹងមិនមានតម្លៃចំពោះអ្នកដែលចេះតែថាទេសូមអរគុណបាទវិញបន្តិចក៏ប៉ុន្តែសរុបសេចក្តីមកបានសេចក្តីថាអ្វីដែលខាងក្រុម 13នាក់មានលោកថាច់វៀងចុះមករហូតដល់ដឹកគុណសេងយ៉ាងរតនាអីជាដើមនោះបានដកហូតបានសម្រេចដកហូតលោកថាច់មកថាច់ចេញពីតំណែងត្រូវចាត់ទុកជាអាសាអេតការបាទជាមោខៈព្រោះខុសពីលក្ខន្តិកៈមែនតើខុសទាំងអស់គ្នាបាទត្រូវតែជាគ្មានរឿងទេមិនអញ្ចឹងណា អរលោកអ្នកនាងមានស្ដាប់យទីគោរពរាប់អានយោបាយក្រិនតាភីយាមជួយបំភ្លឺក្រិនថាដែលលោកច័ន្ទឈនសរសេរមកនឹងវាវែងស្មុគស្មាញមិនតិចលោកអ្នកនាងអាចតាមស្ដាប់មិនតិនហើយខ្លួនខ្ញុំនឹងក៏មិនយល់ខ្លះផងហើយក៏មិនឃើញមាននិយាយប្រាប់ថាតើអ្នកណាជាអ្នកជ្រើសរើសអ្នកណាអ្នកបោះឆ្នោតឲ្យលោកថាច់វៀងដែលជាអធិបតីនោះមិនឃើញមានប្រាប់ក្នុងលក្ខន្តិកៈ เคยនិយាយតែពាក្យប្រធានប្រតិបត្តិបាទឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានយ៉ាងណាយ៉ាងណីរងចាំថ្ងៃទី18កុម្ភៈទៅគេជួបជុំគ្នាហើយគេនឹងធ្វើការបំភ្លឺរឿងទាំងអស់នេះខ្ញុំគិតថាប្រហែលជាមិនអីទេអាចនឹងនិយាយគ្នាបានព្រោះនិយាយភាសាខ្មែរអត់មាននិយាយភាសាយួនភាសាបារាំងអង់គ្លេសឡើយនិយាយខ្មែរគួរតែស្ដាប់គ្នាបានបើថានិយាយខ្មែរហើយស្ដាប់គ្នាមិនបាននឹងបានបញ្ហាធំបាទសូមជម្រាបលាតែប៉ុណ្ណេះ